ហើយអ្នកនរគ្នាខ្ញុំជំនួសឥឡូវនេះគឺខ្ញុំកំពុងតែនៅមុខប៉ុស្តិ៍ទូទស្សន៍ Town ហើយខាង Viger និង Town គេជួលសេវាកម្មជំនួសមកដល់ទីតាំងតែអត់ទាន់ដឹងថាគេឲ្យធ្វើអីគេឲ្យកាន់ខ្សែក្រវ៉ាត់កាន់អីនេះឲ្យខ្ញុំកាន់ខ្សែក្រវ៉ាត់ធ្វើអីគេហ្នឹងហ៎ អឺដោយសារតែអ្នកលើកទឹកខ្ញុំសុកសុកគាត់ឈឺពោះភ្លាមភ្លាមមកមើលដល់ពេលទៅមេខ្ញុំថាចេះបើសិនជាអត់មានណាគេលើកទឹកទេគឺកាត់លុយពួកខ្ញុំ MC ហ្នឹងហ្មងអញ្ចឹងខ្ញុំឃើញសេវាកម្មបងហ្នឹងជំនួសគ្រប់បែបយ៉ាងអញ្ចឹងបងជួយលើកខ្សែក្រវ៉ាត់ឲ្យបានអត់ អូឲ្យលើកខ្សែក្រវ៉ាត់ ចា៎ ប៉ុន្តែខ្ញុំមិនមែនស្រីស្អាតផងណារៀងអញ្ចឹងលើកបានអត់ ធ្វើម៉េចឲ្យបើតល់ឲ្យដែររកអ្នកលើកទឹកផ្សេងអត់មានហ៎អញ្ចឹងមានតែសេវាកម្មជំនួស អត់អីទេបើអតិថិជនហ៊ានជួលសេវាកម្មជំនួសហ៊ានបំរើសេវាកម្មចង់ដឹងថាខ្ញុំទៅលើកខ្សែក្រវ៉ាត់អីគេស្អាតអត់អើកើតអត់យើង let's go ទាំងអស់គ្នាតោះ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 ហេតុមកផង ខ្លួនយើងសេវាកម្មជំនួស ចាប់ការពារលក្ខខណ្ឌអីយ៉ាជំនួសនឹងលើកទឹកទៀតយីចាថ្ងៃនេះលុយធំមកហើយចាបងប្អូនហើយសេវាកម្មជំនួសគេនេះជំនួសមកចប់ចាអញ្ចឹងតើបងប្អូនណាមានប្រពន្ធមានប្រពន្ធខ